ព្រោះកំណើតវាមាន4កំណើតដែលបន្ទាប់ពីស្លាប់ហើយសត្វលោកយើងអាចប្រឈមមុខនឹងកំណើតណាមួយអាចប្រឈមមុខនឹងកំណើតដែលជាឧបបាទិកកំណើតឧបបាទិកកំណើតនឹងគឺកំណើតដែលកើតព្រោះកម្មតែម្យ៉ាងព្រោះកម្មនឹងគឺទាំងកម្មជារូបទាំងចិត្តវិញ្ញាណអីដែលត្រូវបដិសន្ធិនឹងគឺព្រឹកធំតែម្ដងដូចជាកំណើតទេវតាកំណើតពពួកប្រែតកំណើតនរកអីហ្នឹងគឺមិនចាំបាច់ម៉ែឪទេហ្នឹងហើយអ្នកដែលបានទទួលអនុមោទនាហ្នឹងគឺបានកំណើតប្រភេទហ្នឹងកំណើតប្រភេទហ្នឹងដែលជាកំណើតដែលកើតព្រឹកឡើងវាអត់ភ្លេចទេអត់ភ្លេចចាំថាកូនចៅនៅឯណាញាតិសន្តានហ្នឹងឈ្មោះអីផ្ទះនៅឯណាអីបានដឹងអញ្ចឹងហើយបើកើតនៅក្នុងកំណើតទេវតាក៏អត់បានភ្លេចដែរកំណើតជាប្រែតអីហ្នឹងក៏អត់បានភ្លេចទេនៅចាំដូចយើងដេកលក់ហើយយើងភ្ញាក់មកវិញយើងនៅចាំរឿងរ៉ាវអីអញ្ចឹងណាបានកំណើតពួកនឹងឯងដែលអាចដើម្បីអនុមោទនាយកបុណ្យកុសលរបស់យើងបានណាហើយកំណើតផ្សេងពីហ្នឹងដូចជាកើតជាសុទ្ធនៅក្នុងសុទ្ធហៅថាអន្តជៈកំណើតបើសិនជាទៅបដិសន្ធិនៅក្នុងសុទ្ធយ៉ាងនេះគឺมันអាចដើម្បីអនុមោទនាបានទេហើយមិនមែនបានន័យថាមានអ្វីរារាំងទេមកអំពីវាអត់បានដឹងគឺទៅតែបដិសន្ធិក្នុងសុទ្ធនេះមិនទាន់មានតិចមិនទាន់មានដឹងអីណាហើយក៏វាមិនបានចាំនឹងក៏អនុមោទនាអត់បានដែរប្រសិនបើបដិសន្ធិនៅក្នុងសុទ្ធហើយកំណើតមួយទៀតនោះគឺកើតនៅក្នុងផ្ទៃម្ដាយហៅថាជាលាបុជ្ជកំណើតជាកំណើតដែលកើតនឹងផ្ទៃដូចជាការជាកូនមនុស្សឬបដិសន្ធិក្នុងផ្ទៃមនុស្សបដិសន្ធិក្នុងផ្ទៃសត្វជើង4ជើង2អីយ៉ាងណាដែលបដិសន្ធិ4 10ខែហើយបានប្រសូតមកយ៉ាងនេះបើសិនជាញាតិរបស់យើងនោះទៅបដិសន្ធិកំណើតរបៀបហ្នឹងក៏អនុមោទនាបុណ្យរបស់យើងអត់បានដែរនឹងមកអំពីវាអត់បានដឹងអីទេញាតិញោមឆ្លាប់ចិញ្ចឹមកូនចៅដឹងហើយនៅក្នុងផ្ទៃអត់បានទទួលតំណែងអីពីនរណាទាំងអស់នឹងហើយកំណើតមកបាយទៀតហៅថាសង្ខេតិចកំណើតនោះជាកំណើតដែលកើតពីញើសពីក្អែលដូចជាចៃដូចជាដង្កូវអីហ្នឹងកំណើតរបៀបនេះក៏អនុមោទនាមិនបានដែរឥឡូវមិនចង់និយាយរឿងកំណើតដែលអនុមោទនាមិនបានទេចង់និយាយអំពីកំណើតដែលអនុមោទនាបានគឺឧបបាទិកកំណើតវិញថាហេតុអីបានអ្នកទាំងនោះទល់តែយើងធ្វើបុណ្យចំពោះអ្នកមានសិលទៅត្រេកអរអនុមោទនានឹងប្រសិនបើទៅកើតក្នុងឋានទេវតារមែងបានដឹងច្បាស់ថាដែលអាត្មាអញបានសោយសុខសម្បត្តិយ៉ាងនេះគឺដោយសារអំពើល្អដោយសារអំពើល្អដោយសិលដោយទានជាដើមហើយបើបានឃើញពពួកញាតយកទាននឹងទៅផ្ញើជាមួយអ្នកមានសិលអ្នកមានសិលញាតខ្ញុំជ្រាបចោះគឺអ្នកដែលមានចរិយាការប្រព្រឹត្តល្អអាហ្នឹងហៅថាអ្នកមានសិលកាយវិការក៏ល្អចិត្តគណិតក៏ប្រពៃអាហ្នឹងរបៀបហ្នឹងហៅថាអ្នកមានសិលសិលហ្នឹងប្រែឲ្យស្រួលស្ដាប់ថាចរិយាឬក៏ការប្រព្រឹត្តល្អអាហ្នឹងឯងអ្នកមានសិលហើយអ្នកដែលបានទៅក្នុងសុគតិហ្នឹងក៏បានដឹងថាអាត្មាអញមកកាន់សុគតិភពនេះគឺដោយអំណាចអាត្មាអញហ្នឹងមានអំពើល្អអញ្ចឹងបើបានឃើញញាតទៅធ្វើជាមួយនឹងអ្នកដែលប្រព្រឹត្តល្អមានសិលល្អមានទឹកថែល្អរមែងជ្រះថ្លារីករាយហើយក៏អនុមោទនាយកបុណ្យហ្នឹងទៅ
នឹងនឹងម្យ៉ាងប្រសិនបើកើតនៅក្នុងសកតៈភពដូចជាទេវតាជាដើមប្រសិនបើកើតនៅក្នុងកំណើតប្រែតប្រសិនបើកើតនៅក្នុងកំណើតប្រែតជាដើមបានដឹងច្បាស់ថាដែលអាត្មាអញមកកើតនៅក្នុងកំណើតប្រែតយ៉ាងនេះព្រោះចរិយាការប្រព្រឹត្តមិនសមទំនោរប្រព្រឹត្តដាច់សិលជាដើមតែពេលដែលយើងធ្វើបុណ្យទៅទៅឲ្យស្រាប់តែយើងយកទៀននឹងឯងទៅផ្ញើជាមួយអ្នកអត់សិលមិនមានសិលអ្នកនោះអត់ត្រេកអរទេដោយសារហេតុអីដោយសារគិតថាអ្នកដែលទទួលទានរបស់ញាតិអញហ្នឹងតែស្លាប់មកកើតដោយអញដែរមកទទួលរងទុក្ខដោយអញដែរអញ្ចឹងវាអត់បានមានពេលវេលាអីនឹងជ្រះថ្លាត្រេកអររីករាយទេគិតតែទោមនោះណាអានេះធៀបឧបមាថាអ្នកជាប់គុកខ្លួនយើងជាប់គុកឯដល់ទៅជាប់គុកបានតំណឹងថាញាតនៅខាងក្រៅគុកនឹងគិតថាចង់ដោះយើងឲ្យរួចពីគុកប៉ុន្តែបានតំណឹងមួយទៀតថាញាតដែលចង់ដោះយើងឲ្យរួចពីគុកនឹងឯងទៅពឹងអ្នកជាប់គុកដែរណាទៅពឹងអ្នកប្រព្រឹត្តអាក្រក់ដែរអញ្ចឹងយើងដែលនៅក្នុងគុកនោះមិនបានត្រេកអរអីទេថាអ្នកដែលមានទោសអញ្ចឹងតើមានលទ្ធភាពអីនឹងមកដោះអាត្មាអញឲ្យរួចពីគុកបានណាពីព្រោះតែប៉ូលីសគេចាប់បាននឹងចាប់បញ្ជូនមកកន្លែងនេះដោយអញអញ្ចឹងហ្នឹងនេះឧទាហរណ៍ណាស្មារតីគ្រាន់តែលើកឧទាហរណ៍ឲ្យស្ដាប់ណាអីបើបានតំណឹងថាខ្លួនយើងកំពុងជាប់គុកហ្នឹងឮញាតចង់អនុគ្រោះយើងឲ្យរួចពីគុកញាតហ្នឹងក៏ទៅពឹងអ្នកណាដែលមានសមត្ថភាពទាំងប្រព្រឹត្តល្អហើយមានសមត្ថភាពគ្រប់គ្រាន់មានធនធានសម្បត្តិមានចរិយាការប្រព្រឹត្តក៏ល្អមានតំណែងមានយសស័ក្តិអីចឹងទៅសំបីតែមិនប្រកាសថាបានរួចក៏ពិតក៏ត្រេកអរដែរសង្ឃឹមថាពិតជានឹងបានរួចហ៎ព្រោះញាតនឹងបានទៅពឹងអ្នកដែលមានសមត្ថភាពសមត្ថភាពយ៉ាងម៉េចសមត្ថភាពថាអ្នកនោះវាអត់មានរឿងអីដែលត្រូវចូលមកគុកដែរទេព្រោះគេជាមនុស្សល្អហើយគេជាអ្នកមានសមត្ថភាពនៅក្នុងសង្គមហ្នឹងក៏មានតំណែងឬក៏យសស័ក្តិទ្រព្យសម្បត្តិអីក៏ជាមនុស្សដែលគេទទួលស្គាល់ប្លោះហើយសូម្បីតែមិនបានរួចក៏គិតថាត្រេកអរមកភ្ញាក់អញ្ចឹងដែរណានេះគ្រាន់តែថ្មលើកឧទាហរណ៍ឲ្យពុទ្ធបរិស័ទនឹងស្រួលយល់បន្តិចប៉ុណ្្នឹងទេណាទៅពួកប្រែតនឹងដូចគ្នាអញ្ចឹងឯងណាហើយម្យ៉ាងទៀតនោះដែកជះនៃសិលណាដែកជះនៃសិលហ្នឹងប្របីទៅពួកប្រែតដែលអាចអនុមោទនាបានហ្នឹងបើទុកជាយើងឲ្យទានចំពោះអ្នកមានសិលហ្នឹងអ្នកមិនមានសិលហ្នឹងហើយពពួកប្រែតហ្នឹងអនុមោទនាក៏អត់រួចពីអំពើបាបអត់រួចអំពីកំណើតដថប់ទៀតដែរព្រោះវាខ្វះដែកជះនៃសិលនឹងនៅសម័យពុទ្ធកាលមានសិទ្ធិម្នាក់សិទ្ធិហ្នឹងគាត់កំណាញ់គាត់អត់ដែលឲ្យទានអីទេដល់គាត់ស្លាប់ទៅទៅកើតជាប្រែតហើយដល់ទៅកើតជាប្រែតកូនរបស់គាត់ហ្នឹងធ្វើទានឧទ្ទិសទៅឲ្យប៉ុន្តែធ្វើទានខុសធ្វើជាមួយពួកនិក្រុនដេរដ្ឋៃអញ្ចឹងពួកនិក្រុនដេរដ្ឋៃមកទទួលទានសិទ្ធិអ្នកអត់សិលអីគាត់លើតំណែងថាកូនគាត់ធ្វើទានឧទ្ទិសទៅឲ្យអញ្ចឹងទៅហ្មងអីអត់មានអីស្លៀកទេប្រែតហ្នឹងណូលក៏អត់មានអីស្លៀកទេហោះទៅតាមអាកាសហោះទៅតាមអាកាសហ្នឹងជួបព្រះរាជាមួយអង្គនៅលើប្រាសាទណាហើយព្រះរាជាឃើញសួរទៅបព្វជិតសាមណៈនេះតើណាអញ្ចឹង
ព្រោះគេមានអ្នកបួសស្រាប់ណាពួកអាចារ្យគេបួសស្រាប់ព្រះជាឃើញប្រែតហ្នឹងស្មានតែអ្នកបួសស្រាប់ហើយសាមណេរនិមន្តទៅណាតែទេខ្ញុំមិនមែនសាមណេរទេខ្ញុំជាប្រែតឬតកូនស្រីខ្ញុំហ្នឹងគេធ្វើបុណ្យឧទ្ទិសទៅឲ្យហើយព្រះជាហ្នឹងមិនតន់ជឿពុទ្ធសាសនាទេកាលនោះបើបានឃើញអញ្ចឹងក៏ផ្ដាំថាអើអ្នកទៅនឹងបើសិនជាបានអនុមោទនាយ៉ាងណាបានមិនបានអីយ៉ាងម៉េចត្រឡប់មកវិញប្រាប់យើងប្រែតហ្នឹងក៏ទទួលសាធុអញ្ចឹងទៅដល់កូនស្រីហ្នឹងលើកទេយ្យធម៌របស់របរជូនទៅពួកនិក្រន្ធដេរថៃទៅទៅសិទ្ធិអ្នកប្រព្រឹត្តធម៌ល្មក់ដែលមានទិដ្ឋិខុសប្រសច្ចៈកម្មផលហ្នឹងជូនឲ្យឧទ្ទិសឲ្យឪពុកជូនឲ្យឧទ្ទិសឲ្យឪពុកកពុកនឹងអនុមោទនាអត់បានអនុមោទនាអត់បានត្រេកអរអត់បានឃើញណាអត់បានអត់បានអញ្ចឹងត្រឡប់មកវិញបានត្រឡប់មកវិញប្រាប់ព្រះជាតាមផ្លូវហ្នឹងប្រាប់ថាខ្ញុំទទួលអត់បានទេព្រោះប្រដឹកគេហកៈដែលកូនស្រីខ្ញុំធ្វើនឹងសតនៈទ្រុសិលនៃអត់មានសិលបរិសុទ្ធអញ្ចឹងបើព្រះអង្គមានសេចក្តីអនុគ្រោះខ្ញុំទូបង្គំសូមព្រះអង្គជួយធ្វើទានឧទ្ទិសឲ្យខ្ញុំចំពោះបដិគ្គហកៈដ៏ល្អហើយគាត់ព្រះរាជាហ្នឹងក៏សាកល្បងមើលទេមុនដំបូងនោះសាកល្បងឯព្រោះមិនទាន់បានជឿកម្មផលអីច្បាស់លាស់ទេទុំមុននិមន្តព្រះសម្មាសម្ពុទ្ធជាមួយនឹងភិក្ខុសង្ឃធ្វើទានហើយឧទ្ទិសឲ្យប្រែតហ្នឹងឯងប្រែតហ្នឹងក៏បានទទួលនៅអដ្ឋមនុញ្ញផលហ្នឹងទៅខ្លាយទៅជាដូចទេវបុត្រអញ្ចឹងណាតាមពិតបុណ្យរបស់ព្រះរាជាគឺជាបុណ្យរបស់ព្រះរាជាមិនមែនជាបុណ្យរបស់ប្រែតនឹងទេប៉ុន្តែដល់តែឃើញព្រះរាជាធ្វើជាមួយនឹងព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលជារបស់គុលដល់ប្រសច្ចៈកិលេសអស់អញ្ចឹងបៃតិនៅក្នុងចិត្តគាត់នេះវាជ្រះថ្លាវាត្រេកអរវារីករាយធ្វើឲ្យបុណ្យកុសលកើតនៅក្នុងសន្តានចិត្តប្រែតនឹងឧបត្ថម្ភឲ្យបុណ្យណាមួយពីអតីតនឹងវាមានកម្លាំងធ្វើឲ្យគាត់ផ្លាស់ភាពទៅជាដូចជាទេវបុត្រអញ្ចឹងទៅហើយបុណ្យរបស់ព្រះរាជាវានៅតែបុណ្យរបស់ព្រះរាជាអញ្ចឹងទេអនុមោទនាឲ្យវាអត់មានអស់បុណ្យរបស់ព្រះរាជាទេនឹងដូចញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យនៅក្នុងវេលាគ្រានេះអញ្ចឹងណាឧទ្ទិសជូនទៅដល់លោកឪពុកអ្នកម្ដាយសាច់សាលោហិតអីហ្នឹងក៏មិនមែនឧទ្ទិសហើយស្រាប់តែអស់បុណ្យយើងអត់ទេវារត់តែចម្រើននឹងវារត់តែចម្រើនណានេះធៀបឧបមាមួយទៀតចុះដើម្បីឲ្យសំណុកស្ដាប់ដូចជាល្ងាចអីហ្នឹងស្មាផ្សាយពធោតាមពុទ្ធវិសុ 175 រៀងរាល់ល្ងាចម៉ោង6កន្លះអីអញ្ចឹងតាមពិតកសែតគេចាក់តែមួយទេណាគេចាក់តែមួយមញេតែមួយនៅប៉ុកតែមួយនឹងហើយពេលដែលចាក់ហ្នឹងអ្នកដែលមានវិសុអ្នកដែលមានមញេតាមផ្ទះហ្នឹងបើទៅលឺហើយសួរថាលឺហ្នឹងលឺតាំងពីប៉ុកមកហើយអត់ទេលឺចេញពីមញេខ្លួនឯងនៅផ្ទះហ្នឹងនឹងអានេះវាតាក់ទងគ្នាបើប៉ុកគេអត់ចាក់យើងបើក៏អត់លឺណាហើយបើប៉ុកគេចាក់យើងមិនបើរបស់យើងក៏អត់លឺដូចគ្នាអាហ្នឹងបានបុណ្យដែលត្រូវឧទ្ទិសទៅនឹងវាប្រកបដោយអង្គអញ្ចឹងឧទ្ទិសដល់អ្នកមានសិលបើគេនាំអ្នកមានសិលឧទ្ទិសដោយកលៃវិជ្ជាគេចាក់អញ្ចឹងហើយដល់តែប្រែអ្នកទទួលអនុមោទនាដោយអ្នកបើកវិជ្ជាស្ដាប់អញ្ចឹងបើកនឹងគឺបើកវិជ្ជាឧបមាដូចជាបើកសណ្ដានចិត្តដើម្បីត្រេកអរអនុមោទនាហើយដល់តែបុណ្យកុសលនឹងគឺបុណ្យកុសលដែលកើតអំពីសណ្ដានចិត្តរបស់ខ្លួនឯងទេនឹងដោយវិជ្ជាអញ្ចឹងវាមិនមែនទុកពឹង
ទៅពឹងថ្មពឹងធម្មពលអំពីបោះយកមកឲ្យលើក្នុងផ្ទះយើងទេគឺពឹងថ្មពឹងអកុយរបស់យើងនៅផ្ទះយើងហ្នឹងបើទៅបានវាលើអញ្ចឹងឧទាហរណ៍អញ្ចឹងស្ដាប់យល់ហើយណាញាតិញោមអាហ្នឹងវារៀងរៀងខ្លួនអញ្ចឹងហើយដល់តែយើងបើកគ្រប់តែផ្ទះលើគ្រប់តែផ្ទះទៅសួរថាអស់អស់កសែពីបោះឯងមានអស់កសែអស់សំឡេងពីបោះឯងអត់ទេតាមពិតវារត់តែវារត់តែយ៉ាងម៉េចរត់តែបានទូលំទូលាយរត់តែបានទូលំទូលាយនឹងអញ្ចឹងបានបន់នៅក្នុងបញ្ញកិរិយាវត្ថុនឹងគឺវាមានដល់ទៅ11ទៀនអ្នកណាឲ្យទៀនពីសីលៈការរក្សាសិល3ភាវនី4វិជ្ជាវចៈជួយខ្នះខ្នែងបម្រើក្នុងបន5អបច្ចាយនៈគោរពអោននំតូននមស្ការបរតនៈត្រៃហើយបន្តមកទៀតនឹងគឺបតិទានណាចែកបន់ហ្នឹងចែកបន់ហ្នឹងជាបន់មួយយើងប្រគេនចង្ហាន់ដល់ព្រះសង្ឃហ្នឹងបន់មួយឈ្មោះថាទានអ្នកហើយដល់តែយើងមានចិត្តមេត្តាមានចិត្តទូលាយឲ្យអ្នកដទៃបានបន់ជាមួយយើងផងយើងលើកបុណ្យបន់ព្រះសង្ឃហ្នឹងជូនទៅអាហ្នឹងសន្តានចិត្តហ្នឹងកាត់បន់ព្រោះមានមេត្តាហ្នឹងមួយកម្រិតទៀតមានករណាមួយកម្រិតទៀតហៅថាបតិទាននិងមួយទៀតនោះបតានមោទនាទានគឺត្រេកអររីករាយនៅសេចក្តីល្អរបស់អ្នកដទៃជាបន់ប្រភេទមួយផ្សេងទៀតនឹងធម្មសវនៈការស្នាប់ព្រះធម៌ធម្មទេសនាការសម្ដែងព្រះធម៌ទិដ្ឋជុកម្មៈតម្រង់ទិដ្ឋឲ្យត្រង់កម្មផលសិតតែរឿងបុណ្យកុសលហើយនឹងអញ្ចឹងរឿងបុណ្យកុសលវាអត់មានសាបសូន្យទេណាញាតិញោមយើងដូចយើងចម្លងទានឲ្យទេអស់មួយទៀតដូចយើងចម្លងទានយើងមានទានម្ដងក្នុងពេលរាត្រីល្ងិតយើងបានដុតទៀនម្ដងទៀននឹងគឺឆេះចេញពីយើងអ្នកអុជមុនដំបងហើយអ្នកដតីអត់តាន់មានភ្លើងទេមានតែទៀនទៀននឹងដូចសណ្ដានចិត្តណាទៀននឹងដូចសណ្ដានចិត្តណាហើយដល់តែយើងអុជទៅវាមានប្រទីបដែលភ្លឺនឹងដូចជាបន់ឧទាហរណ៍ដូចជាបន់អញ្ចឹងហើយដល់តែយើងចែកបន់ឲ្យអ្នកដតីដូចយើងចម្លងទៀនឲ្យអ្នកដតីអញ្ចឹងគេចម្លងទៅឆេះតទៅទៀនរបស់យើងនឹងអត់មានអស់ប្រឆេះទេអត់មានអស់ពន្លឺទេនៅតែភ្លឺដដែលហើយពេលដែលអ្នកដតីហ្នឹងគេចម្លងទៅវាមិនមែននាំឲ្យសាបសូន្យទេតាមពិតរឹតតែនាំឲ្យពន្លឺហ្នឹងភ្លឺប្រោងព្រាតនឹងរឿងចែកបន់ហ្នឹងល្អអញ្ចឹងណាបន់ហើយនឹងចំណេះវិជ្ជាដូចគ្នាអញ្ចឹងញាតិញោមអត់ចេះសាបសូន្យទេចំណេះវិជ្ជាប្រើណាស់រឹតតែចម្រើនណាស់ចាយណាស់រឹតតែមានណាស់ណាប្រើណាស់រឹតតែមានបទពិសោធន៍ណាស់នឹងចំណេះវិជ្ជាបន់កុសលដូចចំណេះវិជ្ជាអញ្ចឹងអត់មានសាបសូន្យទេនឹងអញ្ចឹងរឿងបន់កុសលហ្នឹងយើងក៏បីជ្រាបអញ្ចឹងហើយបាញ់វិញហ្នឹងគឺនិយាយសម្រាប់អ្នកដែលស្លាប់ទៅណាវាតាកតួងអ្នកដែលស្លាប់ទៅហ្នឹងចេះអនុមោទនាឬក៏អត់នឹងបើអ្នកដែលស្លាប់ទៅហ្នឹងមិនអនុមោទនាទេបន់នឹងឈ្មោះថាអត់បានដល់ទេហើយចុះបើមិនបានដល់ទៅណាបន់នឹងញាតិញោមសាបាញ់កាមវិចារខ្យល់មើលណាសាបាញ់កាមវិចារខ្យល់មើលបុគ្គលម្នាក់ឈរនៅក្នុងទីច្រាស់ខ្យល់ហើយយើងបាញ់កាមទៅបើកាមនោះមិនបានទៅដល់ទេតើកាមនឹងទៅណាហ្នឹងកាមទៅណានៅលើខ្លួនយើងហ្នឹងណានៅខ្លួនយើងហ្នឹងឯងវាអត់មានទៅណាអស់ទេរឿងហ្នឹងវាត្រូវតែកាមនៅក្នុងសន្តានចិត្តរបស់យើងអត់មានបាត់បង់ទៅណាទេបន់កុសលហ្នឹងណាហើយបន់កុសលនេះបើសិនជាយើងមានចំណេះវិជ្ជាផ្លូវលោកឲ្យកាន់តែច្រើនហើយសិក្សាស្ដាប់ពុទ្ធសាសនាគឺឆាប់យល់ហើយញាតិញោមព្រោះនៅក្នុងពុទ្ធសាសនាហ្នឹងវាមានរឿងពិតប្រាកដវាមានច្បាប់ធម្មជាតិពិតប្រាកដនឹងណាព្រោះពុទ្ធសាសនានេះវាមានកម្រិត
តាមលំដាប់លំដោយដែលមានលម្អដូចជាច្រាំងសមុទ្រណាវាមានជំរាលទៅម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចតាំងពីរាក់រាក់រាក់រហូតទៅដល់សមុទ្រហ្នឹងកាន់តែជ្រៅទៅជំរៅរាប់គីឡូសមុទ្រណាមិនមែនរាក់ដូចយើងគិតថាវារាក់អញ្ចឹងទេពធពុទ្ធសាសនាដូចគ្នាអញ្ចឹងឯងវាគ្រាន់ថាមានពធហ្នឹងសំដែងបនបាបគុណទោសអីស្រាលស្រាលអញ្ចឹងសម្រាប់អ្នកមិនតន់មានបញ្ញាក៏ប៉ុន្តែប្រសិនបើអ្នកមានបញ្ញាសិក្សាវិញគឺរត់ទៅឆាប់យល់ច្បាស់ណាដូចជានៅក្នុងបរមត្តធម៌អីនេះអ្នកមានបញ្ញាមិនងាយសិក្សាទេណាហ្នឹងអញ្ចឹងក្នុងលេខគ្រានេះខ្ញុំកណាអាត្មាភាពហ្នឹងគ្រាន់តែបញ្ជាក់អំពីថាហេតុអីបានជាវាតេកតួងនឹងអ្នកឧទ្ទិសផងតេកតួងនឹងអ្នកទទួលផងអាហ្នឹងញាតិញោមសម័យនឹករឿងវត្ថុទៅដឹងហើយណាណាឬក៏មិនចាំបាច់ដល់ស្លាប់ទេយើងនៅរស់ហ្នឹងណាយើងនៅរស់ហ្នឹងរស់ដូចគ្នាចែកបន់ឲ្យគ្នាបានណាញាតិញោមបានមិនណាដូចលោកយឹមដេតអញ្ចឹងគាត់ធ្វើបន់ណាធ្វើបន់ណាធ្វើបន់ហើយបន្ទាប់ពីចប់បន់ប្រហែលជាគាត់ចែកបន់ណាចែកបន់ណាខ្ញុំសូមអរគុណបងប្អូនគ្រប់គ្នាដែលមកចូលរួមបន់កុសលណាណាដែលខ្ញុំបានធ្វើថ្ងៃនេះខ្ញុំសូមលឹកជូនបងប្អូនទាំងអស់ឲ្យបានបន់ស្មើនឹងខ្ញុំដែរឧទាហរណ៍អញ្ចឹងចុះហើយតើតាញាតញោមស្ដាប់ពាក្យគាត់ទៅជ្រះថ្លារីករាយអនុមោទនាបន់គាត់សួរថាបានបន់ឬអត់ណាបានមកអំពីមានសន្តានចិត្តល្អអត់ចំណែនជាមួយគាត់ទេចុះបើសិនជាផ្ទុយពេលដែលគាត់លើកបន់ជូនហ្នឹងទៅជាខឹងស្អប់ហើយអញខ្ជិលទទួលខ្ជិលអីណាទៅជាអញ្ចឹងបានបន់ទេអត់ទេចិត្តហ្នឹងវាទៅជាចំណែនចិត្តទៅវានៅជាខ្នាញ់ហ្នឹងណានឹងនៅសម័យព្រះសម្មាសម្ពុទ្ធមានអាមាត្យ2នាក់អាមាត្យរបស់ព្រះបាទបសេតិកោសលណាព្រះបាទបសេតិកោសលធ្វើទៀនមួយហៅថាអសតិសទៀនណាអាសតិសទៀនហ្នឹងជាទៀនដែលមិនមានអ្នកណាធ្វើស្មើទេអស់14កោតកហបណៈហ្នឹងហើយមានអាមាត្យ2នាក់អាមាត្យម្នាក់ឈ្មោះកាលៈហ្នឹងចិត្តគិតព្រួយចំនួនព្រះរាជគិតថាហើយព្រះរាជធ្វើបន់ខ្ជាខ្ជាខ្ជាអញ្ចឹងអស់ទ្រព្យសម្បត្តិហើយសម្បត្តិបែបព្រះរាជវាំងសម្រាប់នគរហ្នឹងអស់ហើយធ្វើម្លឹងមិនពេញចិត្តទេដែលកើតទុកចំនួនព្រះរាជាអញ្ចឹងហើយណាខ្លាចព្រះរាជានឹងអស់ទ្រព្យហើយអាមាត្យម្នាក់ទៀតស្រាប់តែគិតល្អគិតថាអាត្មាអញមានតំណែងប៉ុណ្ណេះបើចង់ធ្វើទៀនដោយព្រះរាជាមិនអាចធ្វើបានទេអញ្ចឹងត្រេកអររីករាយបន់របស់ព្រះរាជាអនុមោទនាយកបន់របស់ព្រះរាជាហាក់បីដូចជាអាត្មាអញបានធ្វើជាមួយព្រះរាជាដែរគិតតែអញ្ចឹងឯងសប្បាយរីករាយបំរើខ្នះខ្នែងក្នុងបន់កុសលហ្នឹងអត់មែនជាបន់ទ្រព្យរបស់គាត់ទេប៉ុន្តែគាត់ផ្ទះផ្លែគាត់ត្រេកអរគាត់រីករាយជាមួយនឹងព្រះរាជាហើយដល់តែនិមន្តព្រះសម្មាសម្ពុទ្ធទៅឆាន់ព្រះអង្គអត់សំដែងធួច្រើនព្រះអង្គសំដែងតែមួយបាទព្រះអង្គត្រឡប់ទៅវិញទៅហើយបន់អស់14កោតកហបណៈហើយកហបណៈគិតទៅថ្លៃជាងលុយដុល្លារណាណាហើយស្រាប់តែព្រះរាជាព្រះរាជាអន្តតីព្រះរាជាព្រះសម្មាសម្ពុទ្ធមិនក៏ព្រះអង្គសំដែងធួបន្តិចអញ្ចឹងតិចទៀនបោះអាត្មាអញនឹងធ្វើវាខុសតោះកន្លែងណាដឹងហេអញ្ចឹងទៅតាមទៅសួរព្រះអង្គទៅសួរបើព្រះអង្គដែលចម្រើនទៀនដែលខ្ញុំព្រះអង្គធ្វើនេះតើវាមានខុសតោះត្រង់ណាឬតើបានជាព្រះអង្គមិនសំដែងនៅការអនុមោទនានឹងឲ្យច្រើនអញ្ចឹងព្រះអង្គបានព្រះអង្គថាអត់ទេទៀនរបស់ព្រះរាជានឹងល្អណាស់ប្របីណាស់ក្នុងពុទ្ធមួយអង្គត្រាស់មួយអង្គគឺមានតែស្ដេចមួយអង្គទេដែលធ្វើបានមានអ្នកណាធ្វើដូចទេក្នុងសម័យតថាគតនេះគឺមានតែព្រះរាជានឹងឯងដែលធ្វើបាននោះអត់មានខុសតោះអីតណាទេអញ្ចឹងមិនសួរតើ
បើទៀននឹងវាអត់មានខុសតោះអីទេមិនបានជាព្រះអង្គសំដែងបន្តិចអញ្ចឹងហ្នឹងបានព្រះអង្គថាមកអំពីមានបរិស័ទវិបត្តិព្រះអង្គទ្រង់ជ្រាបថាបើសិនជាព្រះអង្គសំដែងសរសើរអំពីអានិសង្សទៀនហ្នឹងអ្នកដែលមិនពេញចិត្តនោះអ្នកដែលមិនពេញចិត្តនឹងការធ្វើទៀននឹងត្រូវបែកក្បាលជា7ភាគអានឹងដោយអំណាចបុណ្យរបស់ព្រះរាជាផងដោយអំណាចធម៌របស់ព្រះសម្មាសម្ពុទ្ធហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងផ្ទាល់ផងអង្គទ្រង់ជ្រាបអញ្ចឹងណាហេតុអីបានជាទៅបែកក្បាលអំពើវាខ្លួនឯងវាកំពុងតែមិនពេញចិត្តហើយដល់ព្រះអង្គសរសើរទៀតវាមិនវារឹតតែអូហាមចេញអានឹងវាអួលទ្រង់ណាវាមិនពេញចិត្តអញ្ចឹងព្រះអង្គអត់សម្ដែងទេហើយបានព្រះអង្គប្រាប់ទៅប្រាប់ថាមានអាមាត្យម្នាក់ហ្នឹងគិតថាព្រះរាជាធ្វើបុណ្យសម្បើមអញ្ចឹងមុខទៅអស់ហើយទ្រព្យសម្បត្តិហ្នឹងអត់មានពេញចិត្តមួយព្រះរាជាទេបើថាគាត់សម្ដែងសរសើររឿងទានហ្នឹងក៏គាត់ជាអាមាត្យដែលមិនពេញចិត្តស្ទះស្លាប់មិនខានទេហ្នឹងហើយបន្ទាប់ពីស្លាប់ហើយនឹងត្រូវធ្លាក់នរកព្រោះមិនបានត្រេកអរនឹងគេធ្វើបុណ្យហ្នឹងអត់បានធ្វើដោយខ្លួនឯងហើយវាតោះនឹងគេធ្វើទៀតមនុស្សយើងវាមានអញ្ចឹងណាញាតិយើងមានអញ្ចឹងទៀតណាបើថាមិនបានធ្វើបន់ខ្លួនឯងណាអាហ្នឹងវាមិនធ្វើទៅចោលទៅចំណែននឹងគេធ្វើបន់ទៀតណាហើយរមូកធៀបហ្នឹងបើសិនជាងាប់ទៅកាត់ប្រែគ្មានណាទៅឲ្យទេបាបហ្នឹងវាទៅរារាំងមិនឲ្យគេឲ្យទៅបន់ឲ្យព្រោះធ្លាប់ហាមគេមិនពេញចិត្តនឹងគេធ្វើបន់ហើយដល់តែស្លាប់ទៅសំបីកាត់ជាប្រាត់លហេមលហាមហ្នឹងគេធ្វើបន់ឧទ្ទិសឲ្យអត់ចេះអនុមោទនាទៀតព្រោះខ្លួនឯងវាមិនធ្លាប់ពេញចិត្តតាំងពីខ្លួនឯងនៅមនុស្សម្ល៉េះហ្នឹងណាបានប្រាប់ព្រះរាជាទៅព្រះរាជាដឹងព្រះរាជាដឹងអញ្ចឹងខឹងហ្មងខឹងយើងធ្វើតែទ្របយើងទៅមានយកទ្របណែយើងមកធ្វើណាហើយអាមាត្យម្នាក់ទៀតនោះដែលពេញចិត្តព្រះរាជាពេញចិត្តពេញបហារតីណាលើកឲ្យសោយរាជសម្បត្តិនឹង7ថ្ងៃអាមាត្យម្នាក់ទៀតដែលបានអនុមោទនាពេញចិត្តនឹងទានរបស់ព្រះរាជានឹងណាឲ្យសោយរាជ7ថ្ងៃនឹងហើយអាមាត្យដែលមិនពេញចិត្តព្រះរាជាបណ្ដេញចេញពីរាជនគរឲ្យទៅនៅជាដែរណាតែណាអត់ពេញចិត្តនឹងបងយើងមិនបាច់នៅក្នុងនគរយើងទេសូមអនុមោទនារងចាំស្ដាប់ព្រះធម៌ជាបន្តពុទ្ធហង្សតហំមែងសង្កហង្សសារណាំងគេចហាមិបើមិនបានជាទីពឹងរបស់ជានិរជនទូទៅក្នុងលោកទេក៏សូមឲ្យមានខ្លួនឯងជាទីពឹងនឹងឬថាបើមិនបានជួយប្រយោជន៍ដល់អ្នកដទៃទេក៏សូមកុំឲ្យនាំសេចក្តីលំបាកឲ្យអ្នកដទៃនឹងមនុស្សយើងមានអញ្ចឹងព្រះសម្មាសម្ពុទ្ធថាសិយាលោកវត្ថណោមនុស្សខ្លះកើតមកដើម្បីស្ដុកលោកដើម្បីចំអៀតលោកណាតាមពិតលោកនេះទូលាយណាស់ប៉ុន្តែមនុស្សដែលប្រព្រឹត្តអនាចារមិនប្រព្រឹត្តអំពើល្អហ្នឹងគឺកើតមកចំអៀតលោកទាំងអស់ណាចំអៀតគេចំអៀតឯងណាតែយើងមើលដូចជាចោលដូចជាអីហ្នឹងតែវាមិនប្រៀបទៅមនុស្សល្អទូទាំងប្រទេសហ្នឹងវាមិនមែនស្មើទេវាមិនបាន 5% ផងឬថាមិនបាន 10% ទេក៏ប៉ុន្តែដោយសារចោលប្រមាណអ្នកហ្នឹងធ្វើឲ្យមនុស្សមកប្រទេសរវល់មនុស្សមកប្រទេសហីណាអាហ្នឹងដូចថាធ្វើឲ្យមនុស្សគ្រប់គ្នាហ្នឹងចងៀតរកផ្លូវដើរគ្មានអញ្ចឹងផ្លូវមួយតែឯងទៅអញ្ចឹងបើទៅនឹកឃើញចោលប្លន់ចោលលួចឆក់អីអញ្ចឹងទៅវាទៅជាលោកហ្នឹងមិនទលំទលាយទេព្រោះតែមនុស្សចងៀតលោកមនុស្សដែលស្វែងរកសេចក្តីសុខលើកំណត់ទុកអ្នកដតីអញ្ចឹងហើយបានជាពធហ្នឹងព្រះអង្គឲ្យយើងទាំងអស់គ្នាមានសង្កហធូរណាមួយចំហៀងខ្សែអត់នេះណាចង់និយាយរឿងសង្កហធូរបន្តិចចុះរឿងតក្កណានុប្រទានប៉ុណ្ណឹងយល់ហើយណាញាតិញោមហ្នឹងហើយបន្តទៅទៀតនេះស្មើលើករឿងសង្កហធូរដែល
នៅសម្រាប់ជីវិតរបស់យើងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងមានមួយគឺទានអ្នកណាទានអ្នកគឺការឲ្យទាននឹងការឲ្យទាននេះវាចម្រើនពីរយ៉ាងញាតិញោមកាត់បន្ថយសត្រូវ